មានរឿងអីអញ្ចាខឹងអីនិយាយគ្នាបានតើមនុស្ស20នាក់បានគប់ភ្លើងចូលផ្ទះមេរបស់ក្លឹប Manchester United មានរឿងភាពផ្អើមួយក៏បានកើតឡើងកាលពីម្សិលមិញបន្ទាប់ពីមានក្រុមអ្នកគាំទ្រក្លឹប Manchester United បានវាយប្រហារទៅលើគេហដ្ឋានរបស់ប្រធានក្លឹបលោក Woodward មនុស្សប្រមាណជា20នាក់គឺមិនស្គាល់អត្តសញ្ញាណក៏បានបោះភ្លើងរំលងរបងផ្ទះរបស់លោក Woodward សំដៅចូលទៅក្នុងផ្ទះហើយក៏បានបាញ់ថ្នាំក្រហមផ្នែកខាងមុខនោះថែមទៀតផងបើតាមសារព័ត៌មាន The Sun បានឲ្យដឹងថានៅពេលដែលកើតហេតុនោះគឺលោក Woodward និងក្រុមគ្រួសារពុំបាននៅក្នុងផ្ទះនោះទេបើតាមការប្រកាសរបស់ក្លឹប Manchester United ក៏បានចេញថ្កោលទោសជាខ្លាំងនៅជុំវិញទង្វើដ៏អាក្រក់មួយនេះនៅសេចក្តីថ្លែងការណ៍របស់ក្លឹបសរសេរថា Manchester United Football Club ក៏បានដឹងអំពីហេតុការណ៍នៅខាងក្រៅផ្ទះរបស់ក្រុមការងាររបស់យើងមួយរូបដោយពេលនេះយើងកំពុងតែធ្វើការជាមួយនឹងប៉ូលីសដើម្បីកំណត់នៅអត្តសញ្ញាណជនដៃដល់ហើយប្រសិនណាបារកឃើញនោះគឺនឹងមានការកាត់ទោសដោយឡែកសម្រាប់ក្លឹប Manchester United នឹងធ្វើការហាមឃាត់មិនឲ្យពួកគេចូលរួមទស្សនាការប្រកួតអស់មួយជីវិតក្លឹបមួយនៅអ៊ីតាលីកាន់តែជឿជាក់ថានឹងអាចយកខ្សែប្រយុទ្ធមួយរូបរបស់ក្លឹប FC Barcelona ក្លឹបរ៉ូម៉ាក៏បាននឹងកំពុងតែជឿជាក់កាន់តែខ្លាំងថាអាចនឹងជោគជ័យទៅលើការចរចានាំយកខ្សែប្រយុទ្ធ Carlos Perez មកចូលរួមជាមួយនឹងក្លឹបរបស់ខ្លួននាសប្តាហ៍នេះនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Mundo Deportivo កីឡាករវ័យ21ឆ្នាំក៏បានបង្ហាញខ្លួន12ប្រកួតហើយសម្រាប់ក្លឹប FC Barcelona ដែលក្នុងនោះគឺមានការចាប់ផ្ដើមជម្រើសដំបូង7លើកតែភាគច្រើនគឺបានត្រឹមតែជាតួអង្គជំនួសពេលកីឡាករសំខាន់រងរបួសតែប៉ុណ្ណោះបើតាមប្រភពបានឲ្យដឹងថាកិច្ចប្រឹងប្រែងគឺអាចនឹងបញ្ចប់ទៅនៅក្រោមការចរចារវាងភាគីទាំងប្រធានក្លឹបជាន់ខ្ពស់ទាំងពីរទៅលើតម្លៃខ្លួនប្រមាណជា15លានអឺរ៉ូក្តៅក្តៅក្លឹប Tottenham Hotspur បានខិតជិតបញ្ចប់នៅក្នុងការចុះហត្ថលេខាជាលើកទី2របស់ខ្លួននៅក្នុងខែមករានេះយោងទៅតាមរបាយការណ៍មួយបានឲ្យដឹងថាក្លឹបមន់ខ្នៃមាស Tottenham Hotspur បានគ្រោងនឹងចុះកុងត្រាជាមួយនឹងកីឡាករ Steven របស់ក្រុម PSV នៅក្នុងតម្លៃខ្លួន25លានផោននៅក្នុងខែមករានេះគួរបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធស្លាបសញ្ជាតិហូឡង់រូបនេះនឹងក្លាយទៅជាកីឡាករទី2របស់លោកចូសេម៉ូរីញ៉ូក្នុងនាមជាអ្នកចាត់ការទូទៅរបស់ក្រុមស្ពើបន្ទាប់ពីការមកដល់របស់កីឡាករ Gedson Fernandez នៅក្នុងលក្ខខណ្ឌខ្ចីជើងជាក់ស្ដែងដោយយោងទៅតាមសារព័ត៌មានបានឲ្យដឹងថាក្រុម Tottenham Hotspur បានយល់ព្រមទៅលើថ្លៃឈ្នួល25លានផោនរួចហើយជាមួយនឹងក្រុម PSG ដើម្បីនាំយកកីឡាកររូបនេះមកកាន់ទឹកដី Premier League
លើសពីនេះទៅទៀតកីឡាកររូបនេះអាចរកបាន5គ្រាប់និងបញ្ជូនឲ្យមិត្តរួមក្រុមសុទ្ធបាន10លើកហើយនៅក្នុងការបង្ហាញខ្លួនបានត្រឹមតែ16លើកតែប៉ុណ្ណោះនៅក្នុងក្របខ័ណ្ឌលីគកំពូលរបស់ហូឡង់នារដូវកាលនេះលោកស៊ីដានចង់បង្កើតប្រវត្តិសាស្ត្រជាមួយនឹងពានមួយដែលលោកមិនទាន់បានឈ្នះសម្រាប់ក្លឹបរៀលម៉ាឌ្រីតជ័យជំនះនៅក្នុងការប្រកួតទល់ជាមួយនឹងក្រុមកម្រិតមធ្យមមួយក៏បានជួយឲ្យរៀលម៉ាឌ្រីតឡើងមកកាន់វគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់កូប៉ារ៉េរ៉េហើយគ្រូបង្វឹកលោកស៊ីដិនស៊ីដានគឺមានបំណងចង់បង្កើតប្រវត្តិសាស្ត្រនៅក្នុងការប្រកួតពានរង្វាន់នេះក្រុមអធិរាជសគឺមានសង្ឃឹមខ្ពស់នៅក្នុងការប្រកួតទល់ជាមួយនឹងក្រុមរៀលសារ៉ាកូសាដើម្បីអាចឡើងទៅកាន់វគ្គបន្ទាប់ប៉ុន្តែការប្រកួតម៉ាឌ្រីតដឺប៊ីគឺដែលនឹងមកដល់នាពេលខាងមុខដ៏ខ្លីនៅឯឡាលីកាគឺអាចមានផលប៉ះពាល់ដោយអាចនឹងមានកីឡាកររបួសលោកស៊ីដានបានថ្លែងប្រាប់សារព័ត៌មានថាខ្ញុំចង់បង្កើតប្រវត្តិសាស្ត្រនៅក្នុងការប្រកួតពានរង្វាន់កូប៉ារ៉េរ៉េខ្ញុំគិតថាយើងមិនខ្វះខាតទៅលើកខ្វះខាតការលើកទឹកចិត្តឡើយយើងត្រូវយល់ថាក្លឹបធ្លាប់ឈ្នះពានរង្វាន់នេះ13លើករួចមកហើយហើយវាពិតជាល្អណាស់គួរបញ្ជាក់ផងដែរថាគ្រូបង្វឹកសញ្ជាតិបារាំងរូបនេះបានដឹកនាំក្រុមរៀលម៉ាឌ្រីតលើកពានរង្វាន់ Champions League 3រដូវកាលជាប់គ្នាហើយនឹង La Liga ម្ដងផងដែរប៉ុន្តែមិនទាន់បានដឹកនាំក្រុមយកអេស្ប៉ាញមួយនេះឈ្នះពានកូប៉ារ៉េរ៉េនៅឡើយទេតារាឆ្នើមរបស់ Arsenal ម្នាក់ចាប់ផ្ដើមមិនសប្បាយចិត្តជាមួយនឹងគ្រូបង្វឹកថ្មីលោក Arteta ខណៈដែលកំពុងតែរកផ្លូវចេញពីក្លឹបកីឡាករ Denis Ceballos បានត្រូវបានរាយការណ៍ថាមិនបានសប្បាយចិត្តជាមួយនឹងលោកគ្រូបង្វឹកថ្មីលោក Mikel Arteta នោះទេនៅជុំវិញផែនការរបស់គាត់ខណៈដែលខ្សែបម្រើរូបនេះគឺនៅតែបើកចំហដើម្បីចាក់ចេញពីក្លឹបនៅ Premier League មួយនេះមុនពេលដែលទីផ្សារដោះដូរនាខែនេះត្រូវបានបិទទ្វារវិញគួរបញ្ជាក់ផងដែរថាកីឡាករដែលបានខ្ចីជើងមកពីក្រុម Real Madrid រូបនេះបានបង្ហាញខ្លួនជាលើកដំបូងក្រោមការដឹកនាំរបស់លោកអាតេតានៅក្នុងការឈ្នះប្រកួតពានរង្វាន់ FA Cup ជុំទី4កាលពីរាត្រីថ្ងៃច័ន្ទទៅលើក្រុម AFC បាម៉ាណោតខណៈគឺមិនបានជាប់នៅក្នុងជម្រើសដំបូងនោះទេដោយបង្ហាញខ្លួនត្រឹមតែ21នាទីប៉ុណ្ណោះនៅចប់ការប្រកួតលើពីនេះទៅទៀត Ceballos គឺបានបង្ហាញថាខ្លួននៅក្របខ័ណ្ឌ Premier League នោះទេចាប់តាំងពីដើមខែវិច្ឆិកាមកគណៈពេដែលខ្សែបម្រើរូបនេះបានបង្ហាញពីគោលបំណងក្នុងការចាក់ចេញពីក្លឹបនៅក្នុងខែនេះមិនតែប៉ុណ្ណោះលោកអាតេតាបាននិយាយទៅកាន់ Ceballos អំពីអនាគតរបស់គេនៅក្រោយមានរបាយការណ៍ថាកីឡាកររូបនេះអាចនឹងវិលត្រឡប់ទៅកាន់ប្រទេសអេស្ប៉ាញវិញគណៈការពិភាក្សាមួយនេះហាក់ដូចជាមិនទទួលបានប្រសិទ្ធភាពនោះទេរកឃើញគូប្រកួតរបស់ជីវវន្ទុនៅក្នុងវគ្គពាក់កណ្ដាលប្រាច់ប្រត់នៅពានរង្វាន់កូប៉ាអ៊ីតាលី
ក្រុម AC Milan បានជោគឈ្នះទៅលើក្រុម Toni Kroos ដោយលទ្ធផល2-2នៅម៉ោងបន្ថែមដែលជួយឲ្យពួកគេឡើងទៅកាន់វគ្គពាក់កណ្ដាលប្រៃព្រាត់នៅពេលរង្វាន់ Coppa Italia ហើយត្រូវតតាំងជាមួយនឹងក្រុមកំពូលតារាង Serie A Juventus AC Milan បានរកគ្រាប់បាល់នាំមុខដោយកីឡាករ Bonaventura ប៉ុន្តែត្រូវបានខ្សែការពារវាយបកបានពីគ្រាប់សម្រាប់ក្រុម Toni Kroos ប៉ុន្តែយ៉ាងណាក្ដីកីឡាករ Hagen បានរកគ្រាប់បាល់តាមស្មើដែលធ្វើឲ្យការប្រកួតនោះគឺបន្ថែម15នាទីពីរដងហើយកីឡាករ Carl Hallo រកបានមួយគ្រាប់ទៀតនៅម៉ោងបន្ថែមជាលើកទី2ហើយ2នាទីបន្ទាប់ខ្សែប្រយុទ្ធចាស់វសាកីឡាករ Zlatan Ibrahimovic ក៏បានរកគ្រាប់បាល់ទី4សម្រាប់ការប្រកួតនោះដែលជួយឲ្យ AC Milan គឺឡើងទៅកាន់វគ្គពាក់កណ្ដាលប្រាច់ព្រាត់ទៅជួបជាមួយនឹងក្រុមខ្លាំង Juventus គួរបញ្ជាក់ផងដែរថាការប្រកួតវគ្គពាក់កណ្ដាលប្រាច់ព្រាត់នៅពីរង្វាន់ Coppa Italia នៅក្នុងជើងទី1រវាងក្រុមទាំងពីរនឹងធ្វើឡើងនាថ្ងៃ12ខែកុម្ភៈខាងមុខនេះហើយជើងទី2នឹងធ្វើឡើងនៅថ្ងៃទី4នៅខែមិថុនាបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ